អឺហងសំណាងហេម្នេះម្នេះហងសំណាងម្នេះម្នេះម្នេះអញដាក់ក្បាលស្បែកជើងម្នេះម្នេះហងសំណាងបងប្អូនជួយ share ទៅអូនដល់ហងសំណាងផងម្នេះដាក់ក្បាលស្បែកជើងម្នេះអញដាក់ក្បាលស្បែកជើងហងសំណាងបងប្អូនដល់គ្នាសូមអធិស្ឋានថ្ងៃនេះហើយបើសូមជួយ share ម្នាក់មួយផងហើយ copy link ឲ្យដល់ទៅផងហើយម្នេះហងសំណាងនេះហើយសូមអធិស្ឋានបងប្អូនដល់គ្នាហើយជើងអញជន់អាចទៀតអាចជើងអញជន់អាចទៀតគេអាចដាក់ឯកដាមាត់ហ្មងអាហងសំណាងជើងអញជន់អាចទៀតដាក់ក្បាលឯកដាមាត់ហ្មងហើយទៅនិយាយស្អីអឺទៅវាយវហាអាចារ្យធំមិនហើយមានស្គាល់អាចារ្យធំអត់ហើយឯងនិយាយមកចង់បានអីអញអញស្ដាប់ហើយនិយាយទៅនេះដឹងឯងចង់បានអីទៅគាត់អាហងសំណាងហើយនឹងបាទលោកអឺបាទឯអាដាមបាទហ៊ុនសុខាអញ្ចឹងមើលបដៅកូនចៅផងខ្ញុំអត់ចង់ជេរអាដាមនិយាយតាមត្រង់បាទខ្ញុំអត់ចង់ជេរដល់អាដាមទេមើលបដៅកូនចៅផងអានឹងវាអត់ស្គាល់អាចារ្យធំទេវាទៅលេងតែអាចារ្យធំម្ដងបានវាស្ងើចបាទខ្ញុំនិយាយមកតិចសិនទៅខ្ញុំនិយាយដល់ពួកដល់ដល់អាហងសំណាងបងប្អូនបើចង់ដឹងទៅលេងតែអាចារ្យធំតើអាចារ្យធំស្រឡាញ់វប្បធម៌អរិយធម៌ប៉ុណ្ណារបស់របរទាំងអស់ដែលកចុយថាដែលសេះសល់ពីបុរាណហ្នឹងហើយគឺអាចារ្យធំយកមកដាក់តម្កល់ក្នុងផ្ទះទាំងអស់សួរបណ្ណាគេធ្វើបានទេសួរអាស្អីគេនឹងធ្វើបានអត់ហើយអាហងសំណាងធ្វើបានទេហងសំណាងធ្វើបានទេហើយមិនថាតែមនុស្សយើងទូទៅធ្វើបានទេទៅមើលតែអាចារ្យធំនេះជាភាពជឿចាប់មួយដែលបានជាទៅលើបាទស្អីអឺបាទលោកសង្ឃស្អីគេអឺលោកឯលោកអាខ្ញុំដាក់រ៉េបមិញបាទណាត្រឡប់មកហងសំណាងសុំយើងហងសំណាងអញសួរហើយចង់បានស្អីគេអាហងសំណាងហើយចង់តោងល្បីមែនឬក៏ឲ្យចង់តោងក្លីបហើយនិយាយត្រង់តាណាហើយមកមកឯងនិយាយរឿងអីគេអត់យល់មកតែឯងហើយឯងនេះក៏ឯងចង់គ្រប់គ្រងអាគ្រូដែលដែលសូត្រចឹងមែនចង់គ្រប់គ្រងចឹងមែនឬក៏ឯងចង់តោងល្បីប្រអញមើលឲ្យតោងល្បីខ្លាំងជាងក្រសួងវប្បធម៌នេះអឺក្រសួងអីធម្មការនិងសាសនាហ្នឹងហើយក៏ប្រងចាត់ការលើអាគ្រូដែរហើយធោបល័យមកណាឆែបាទចែបាទចែស្ដាប់មែនស្ដាប់អញចាក់ស្ដាប់មិញបងប្អូនស្ដាប់ដងទៀតស្ដាប់អាគ្រូនឹងរ៉ែបតិចបាទអញ្ចឹងអញ្ចឹងហើយមើលអាណាត្រង់បានហើយក្នុងនាមជាអាចារ្យធំស្រឡាញ់វប្បធម៌សួរថាត្រង់បានដែរហ្នឹងហើយតទៀតខ្ញុំទៅដល់សមត្ថកិច្ចតិចមើលចាក់អង្គស្ដាប់បងប្អូនស្ដាប់វិញមើលធោអញ្ចឹងចឹងអីបាទធោអញ្ចឹងវាអត់មាននៅក្នុងបើវចនាណាមួយនៅក្នុងបាទអឺជាอะไรគេហៅក្រសួងធម្មការសាសនាសោះបាទវាអត់មានត្រូវសោះហើយអាអាស្អីគេហ្នឹងអាហងសំណាងវាឡាយវាគ្រប់គ្រងអាតាហ្នឹងទាំងមើលគ្រប់គ្រងបើថាតោងតោងល្បីខ្ញុំយ៉ាងវិភាគតិចណាប៉ុន្តែបើខ្ញុំវិភាគមើលអាហ្នឹងវាចង់គ្រប់គ្រងអាអាអាគ្រូពិលសាសហ្នឹងហ្មងបាទអញ្ចឹងអញ្ចឹងឲ្យមើលនេះគេមកស្រុកខ្មែរគេកំពុងក្តៅក្រហាយនឹងអាតាហ្នឹងដោយឡែកអាតាហ្នឹងបានប្រហែលថ្ងៃហ្នឹងអាតាគ្រូ7ភាសាហ្នឹងបានទៅណាបានទៅប្រាសាទអីគេនោះយកបតលព្រោះប្រោះទឹកហើយនិយាយថានឹងបដិញចេញនៅ COVID-19 ណាហើយឥឡូវលុបវីដេអូទាំងអស់លីងលុបវីដេអូទាំងអស់លីងធ្វើគ្រូចូលរូបអូបដិញ COVID-19 នេះណាហើយហោសនាឲ្យឡាយឲ្យឡាយដើម្បីកាន់ជើងគ្រូនឹងមែនណាហ្នឹងហើយឥឡូវខ្ញុំបន្តខ្ញុំសូមនិយាយរឿងការជាបចោហងសំណាងត្រូវអាចារ្យធំជាបចោអញគ្រប់គ្រងនិយាយចង់អញគ្រប់គ្រងអាចារ្យធំអាចារ្យធំជេជេអឺបាទអានេះអាតាអាគ្រូអីគេហ្នឹង7ភាសាហ្នឹងអញគ្រប់គ្រងព្រោះវប្បធម៌អរិយធម៌របស់ហ្នឹងហើយរបស់ខ្មែរអាចារ្យធំប្រឹងកសាងឡើងខំអភិរក្សចង់ងាប់បើជាបាក់មុខដោយសារធัวកទួយម៉ែហ្នឹងចាបាទតែតែអញ្ចឹងអញ្ចឹងអីមើលព្រោះអាចារ្យធំមានស្រាយហ្នឹងមើលអាចារ្យធំស្រាយអញ្ចឹងអាចារ្យធំមួមកក្តៅក្រហាយមានមានអារម្មណ៍ថាឈឺចាប់បើជំនួសប្រជាជនខ្មែរទូទៅណាក្នុងនាមជាអ្នកអភិរក្សណាអភិរក្សអឺវត្ថុបុរាណខ្មែរក៏ដូចជាអឺរ៉ុបលាក់លាក់យកចំហ្មងទៅបាទអរិយធម៌វប្បធម៌របស់ខ្មែរយើងហ្នឹងអាចារ្យធំជាអ្នកអភិរក្សអញ្ចឹងគេអាចារ្យធំមានការជឿចាប់រឿងច្បាប់វិញសូមយើងច្បាប់ឲ្យស្រាប់អញណាអាណាអាហងសណាស្រាប់អញណាហើយរឿងច្បាប់វិញច្បាប់គេបានឃើញហើយគេដឹងហើយអញ្ចឹងបើសិនជាមិនអាចារ្យធំមិនបន្ទុះសរាយមិននិយាយចឹងមិនដល់ដល់ដល់អាជ្ញាធរគេដឹង ហើយគិតថាអាហងសំណាងឲ្យឡាយចង់បានស្អីគេអាហងសំណាងច្បាប់គេនៅតែអនុវត្តតាហើយឲ្យឡាយឲ្យមើលស្ដាប់ឲ្យស្ដាប់ឲ្យតាំងពីដើមដល់ចប់មិនគិតថាឯងចង់តោងល្បីហ្មងមនុស្សឲ្យពីលមកក្មេងឯងឲ្យដល់ហ៊ុនសុខាមើលមើលវាផងឲ្យដល់កុំឲ្យវាដាប់ធ្វើដូចរបៀបអាចឆ្កែពេកខ្ញុំនិយាយមកណាអីឈ្នះហងសំណាងបានបានអីខ្ញុំបានអូលោកគ្រូបាទអរគុណដល់លោកគ្រូលោកគ្រូខ្ញុំមិនដឹងថាលោកគ្រូនេះខ្ញុំអត់យល់ប៉ុន្តែខ្ញុំនិយាយបដៅអាហ្នឹងតិចបាទកុំឲ្យញយដងពេកវាឌៀមដាមដាក់ខ្ញុំសិនណាខ្ញុំការមុនជេរវាណាទេអត់ទេបាទបដៅអាហ្នឹងតិចបដៅវាមកឃ្លីបនេះហើយកុំឲ្យជួបមុខហងសំណាងបាទប៉ះថ្ងៃណាមួយសន្និរកថាសន្និរកថាកសែតអីជួបជុំគ្នាតែកុំឲ្យជួបអញហងហងសំណាងកុំឲ្យជួបអញនិយាយមកអត់និយាយទេប៉ុន្តែកុំឲ្យជួបអញសោះច្រឹកឯងវាចេញមកវាខុសគេទុយបើឯងនិយាយតោងល្បីនិយាយថាតោខ្ញុំតោងល្បីទេបងនិយាយម៉ាត់ចេញមកគេយល់ប៉ុន្តែវាឈួតមិននេះលប់មិនអាលប់គេកំពុងស្អប់អាគ្រូនឹងយកបល័យបង្វែរអសរបល័យវាគ្មាននមោតស្សៈភគវៈតោអីរបស់បល័យឬក៏អីបល័យអ៊ីសូបល័យរបស់ចង់គេថាបុព្វបុរសយើងជារបស់បុព្វបុរសយើងវាអត់មានសោះអញ្ចឹងឯងទៅគ្រប់គ្រងអាគ្រូអាចារ្យហ្នឹងនេះអាចារ្យស្អីឈួតលប់ហ្នឹងនេះអញឆ្ងល់ឯងដល់អាហងសំណាងហើយចង់មិនន័យថាម៉េចហើយច្បាប់ចឹងណាអញបាននិយាយមិញហើយច្បាប់គេនៅតែអនុវត្តលើគ្រូហ្នឹងចឹងណាអញរឿងជេរបចោអញក៏អត់គ្រប់គ្រងដែរហើយដូចឯងនិយាយថាស្អីអឺនឹងសាលាមិនបាច់ចាំមានតឡាការអញ្ចឹងឯដំមកធនិតណាបើទៅរៀបរាប់ទៅដល់ណានៃហែហូឲ្យរៀបរាប់ឆ្ងាយណាស់អញចង់សួរឯងអើនិយាយចំក៏ឯងថាត្រូវហើយហ្នឹងហើយមានអាយកជាបចោដើម្បីដោះស្រាយបញ្ហាទេអើអញក៏អញ្ចឹងដែរពេលខ្លះអញក៏ឈឺចាប់អញក៏ជេរម្រាយដែរអញនិយាយមែនពេលខ្លះមនុស្សយើងពិបាកនិយាយគ្នាណាអញនិយាយតាមត្រង់ពេលខ្លះមនុស្សយើងពិបាកនិយាយគ្នាណាហើយអញក៏ឈឺចាប់ដែរក្នុងនាមអញជាខ្មែរមួយរូបហើយខួរឯងឆ្កែឬក៏ខួរមនុស្សហើយមិនដឹងថាគេធ្វើដើម្បីអីអាចារ្យធំធ្វើដើម្បីអីហើយមិនដឹងទង្វើគេទេអាចារ្យធំធ្វើដើម្បីថែរក្សានៅបុព្វនៅនៅអរិយធម៌វប្បធម៌របស់ខ្មែរហើយឃើញស្អាប់ស្នាក់ហើយមិនឃើញអាចទៅលេងទៅលេងតែអាចារ្យធំទេមិនដឹងអានេះជិញមកបែកឆ្វេងឆ្កុយចុះហងសំណាងជាមនុស្សធនសម្រាមបាទដាំចិត្តស្មោះចាំស្នើក្បត់ហ្នឹងហើយបើយើងប៉ាក់វិញអញនិយាយប៉ាក់ណានិយាយប្រាឯងទោះបីយ៉ាស្អែកស្លាប់ថាពួកឆាំងឬអញអត់ខ្វល់ទេប៉ាក់ណាក៏ឆ្ងាយដែរអញនិយាយចឹងប៉ុន្តែដល់ហើយហែងវាមិនគួរណាអញអត់យល់ហែងមកគេមកប្រទេសកម្ពុជាគេកំពុងស្អប់អាគ្រូហ្នឹងណាកលៃភាសាកលៃធោព្រះកលៃនឹងធោរបស់បុព្វបុរសគេកំពុងស្អប់អាគ្រូហ្នឹងហើយមកកាន់ជើងហើយឡាយមកកាន់ជើងនិយាយមិនដឹងចង់បានស្អីឲ្យពិតប្រកបជាមូលដ្ឋាននេះអានេះចោលមកសៀតម៉ែណាអាយដល់ហ៊ុនសុខាមើលអាហ្នឹងផងខ្ញុំអត់ចង់ប៉ះអត់ចង់និយាយទេបាទមកចោលប៉ះចង់និយាយទេហើយអាកុំទៀមដាំអញលើកមុនណាអញប្រាប់ហើយអញយល់ឪឯងរំអញលុបវីដេអូចោលនិយាយចំហើយអញខឹកការសុំទោសឪឯងយល់ថាគាត់ជាតំណាងរាស្ត្រមួយនៅមណ្ឌលកពតអញ្ចឹងនេះអញយកយល់គាត់ដោយសារគាត់ជាបងជាអីចឹងទៅឡើងឡាក់អញខ្ជិលតហើយកុំអំនួតណាហើយកុំថាឪឯងអញខ្លាចឪឯងអញមិនខ្លាចឪឯងណានិយាយមែនឪឯងដំក្រោយនិយាយចឹងណាអញមិនខ្លាចទេកុំគិតថាអញខ្លាចឪឯងអញសំខាន់អញនិយាយឯងណាហើយខុសអញនិយាយចឹងគេគេគ្រប់គ្នាគេគ្រប់គ្រងនៅអរិយធម៌វប្បធម៌របស់ខ្មែរជួយលើកតម្កើងគ្នាជួយអភិរក្សគ្នាហើយបែរទៅជាជន់ផលិតគេអ្នករិះគន់ទៅវិញមានន័យថាម៉េចហែងមានន័យថាម៉េចឲ្យសួរហែងឪឯងក៏គិតឃើញអញដែរស្រួលញ៉ាដល់ហ៊ុនសខាគិតអញគិតឃើញក៏ជួយអភិរក្សសម្បីឪឯងរងថ្ងៃមិនចេះថាទេគាត់ធ្វើជាតំណាងរាស្ត្រមួយណាជាគណៈបរិងមួយនៅមណ្ឌលកពតអញ្ចឹងគាត់ក៏ជួយគាត់ឃើញគាត់ចេះជួយអភិរក្សវប្បធម៌នៃអរិយធម៌មិនថាពុទ្ធសាសនាឪឯងក៏យកដៃសាពះណាពុទ្ធសាសនាដែរឪឯងក៏លើកដៃសាពះព្រះសង្ឃដែរឪឯងក៏លើកដៃសាពះហ្នឹងហើយអ្នកមានគុណព្រះមេដាបិតាដែរអញ្ចឹងឲ្យខំអភិរក្សហើយគេក៏ខំអភិរក្សដូចគ្នាហើយឯងចេញមកឲ្យចង់ឯងនិយាយទៅកាន់ជើងគ្រូហ្នឹងទី1ឯទី2ឯងចង់តោល្បីឲ្យខុសហើយមែនទេបាទចង់តោល្បីមែនទេឯងដាក់ក្បាលស្បែកជើងចាន់ដាច់ហាំងឯងតាមមាត់មកអាចយម្រាយណាជេរមកទៅបងប្អូនក៏ដូចមកអាខុសអាបែកឆ្វេងយូរបែកឆ្នាំមិនមើលទៅអាយូរចង់បែកឆ្នាំមិនមើលទៅយូរទៅដូចប្រហែលប្រហែលបែកឆ្នាំក៏មិនដឹងអាហ្នឹងអានេះវាចង់តងល្បីជ្រុលអាហើយដូចវាជ្រុលហួសហេតុអញស្ដាប់មកអញ ណាថាអញតែស្អប់អាគ្រូហ្នឹងហើយឯងមកថែមកាន់ជើងអាគ្រូហ្នឹងទៀតហើយនិយាយប្លឹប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 តិចវិញទៅមកទៅវិញទៅមកមិនដឹងយកអីពិតប្រាកដមូលដ្ឋានណាពិតប្រាកដអញមើលទៅសារព័ត៌មានស្អីដែរអាអញនិយាយមកទៅសារព័ត៌មានអារបល់កាច់យកស្អីហ្នឹងហើយទៅបានទៅសុភាជាមួយអាចៅលួចមន់នោះហើយនោះមកទៅនោះអានេះបងនិយាយត្រូវបងអរគុណច្រើនបាទស្ដេចឫស្សីកែបាទរកសីបាទបុកភ្លុយបាទអាឡប់ហែងអស់អស់សិនហើយអត់ជល់ឯងទៅស៊ីដែរអត់ទុកឯងទេអាមនុស្សចេញមកបាត់សង្គមឯងអាស្អីអាខំណាក៏មិនដឹងនេះបាទលោកអាចោចេញមកចឹងអាខំខ្លាយខ្លាយហ្នឹងហើយអត់ទុកឯងទេពួកអាប្រឆាំងមកពេលច្រើនពួកអាប្រឆាំងហ្នឹងហើយបន្តទៀតមកឯងនេះបាទចង់ដឹងច្បាស់ហើយបាទគូឯងកន្លះខំទេណាមិនបានគិតវែងឆ្ងាយហើយណាអញដាក់ក្បាលមកជួងចត់អាចហ្មងទន្ទួនមកអាចហើយគោម៉េចហើយលុបមកហើយហើយបាទហេនអញទៅដល់ផ្ទះហើយប្រយឯងហើយចាំមើលមើលអញចង់ដឹងឪឯងការពារឯងមិនហើយចាំមើលមើលអញទៅដល់ផ្ទះហើយប្រយអញអត់ចេះនិយាយច្រើនទេកូវីដដល់អញទៅអញពាក់ម៉ាស់ទៅមកដល់ផ្ទះហើយប្រយទៅសួរឯងដល់ស្វ័យរៀងហ្នឹងទៅដល់ផ្ទះស្វ័យរៀងហ្មងហើយចាំមើលមើលអានេះគ្មានដឹងល្អគ្មានដឹងអាក្រក់គ្មានដឹងអ្វីចេះគេរស់នៅក្នុងសង្គមធ្វើជាអ្នកព័ត៌មាននិយាយដូចលប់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 ឈួតឈួតមិនអាចឈួតយូរទៅមិនដឹងជាមូលដ្ឋានណាឲ្យពិតប្រាកដនិយាយចង់និយាយឡើងមិនដឹងជាចង់បានស្អីឲ្យពិតប្រាកដអានេះអាចារ្យធំឲ្យទៅមើលផ្ទះអាចារ្យធំហើយមិនជឿថាបងប្អូនអរគ្នាសូមគោរពនឹងបាទបើមិនជឿទេខ្ញុំឲ្យប្រម៉ូទដល់អាចារ្យធំឲ្យបងប្អូនទៅមើលផ្ទះអាចារ្យធំតើអាផ្ទះអាចារ្យធំនឹងគាត់ធ្វើអ្វីខ្លះដើម្បីគេថារក្សាគេដំណើររបស់របស់បុព្វបុរសអរិយធម៌របស់វប្បធម៌របស់យើងទៅមើលមិនថាដាក់ឲ្យសំរៃរបស់បុរាណថ្លៃថោកអាចារ្យធំយកហៅថាលុយតខ្លួនចំណាយធនធានតខ្លួនទៅទិញយកមកដាក់ទុកអភិរក្សគ្រាន់ជួតកូនចៅចំណងក្រោយមើលងាយមើលច្រឡំមើលមើលងាយច្រឡំមើលសុំទូចំដាត់ឲ្យកូនចៅចំណងក្រោយគ្រាន់ទស្សនាមើលថានេះជារបស់បុព្វបុរសអសរចលៈអសរចម្លាក់អសរអីគឺអាចារ្យធំយកចង់របស់របរក៏ដោយចំណន់ណាក៏ដោយអាចារ្យធំយកមកទិញយកមកទុកដាក់ក្នុងផ្ទះទាំងអស់ហ្នឹងហើយបងប្អូនមិនជឿទៅមើលខ្លួនឯងទៅសូម្បីតែការស្លៀកពាក់ថតរូបរបៀបបុរាណក៏មានដែរតែអាចារ្យធំគឺកន្លែងគាត់អភិរក្សហ្មងហ្នឹងហើយហើយកុំនិយាយចឹងឯងឲ្យមកនិយាយណាប់ដាក់បន្ទុកពួកអញគិតថាខ្លាចឪឯងមិនខ្លាចណាអញប្រើឯងមិនខ្លាចឪឯងបៀណាអញប្រើឯងម៉ាត់ហើយមើលអញផងណាឯងមិនខ្លាចឪឯងណាកុំអាងឪឯងហ្នឹងអាយដាមហ៊ុនសុខាសូមអធិស្ឋានបើខ្ញុំនិយាយទៅប៉ះពាល់ប៉ុន្តែអាយដាមជួយមើលវាផងបាទជួយមើលផងហើយកុំបើលើសារព័ត៌មាននិយាយដូចអត់ដឹងអីទិសតំបន់អញ្ចឹងអាយដាមហ៊ុនសុខាជួយមើលផងខ្ញុំមិនចង់ប្រើពាក្យជេរប្រមាថអីទៅលើអាយដាមទេអាយដាមជាអាយដាមជាមនុស្សម្នាក់ដែលមានមុខមានមាត់ជាមនុស្សម្នាក់ដែលតំណាងឲ្យប្រជាពលរដ្ឋទូទាំងខេត្តកំពតអញ្ចឹងបាទខ្ញុំមិនអាចហ៊ានប៉ះពាល់អីដល់កិត្តិយសអាយដាមទេខ្ញុំមិននិយាយប៉ះអីលើលើហ្នឹងទេប៉ុន្តែសូមឲ្យមើលអាហ្នឹងផងបាទមើលវាគ្រប់ជ្រុងគ្រប់ជ្រោយផងបាទនិយាយចយឯងនិយាយមួយថ្ងៃអត់នេះមកដល់និយាយពីអីប្អូនបងទៅអញ្ចឹងទៅគាត់មកក្រោយក៏មិនដឹងអីមិនដឹងឬគាត់អត់មើលប្រធានបទបាទនិយាយនឹងចង់ស្អកកចង់បិទទៅវិញហើយហ្នឹងវាខមមិនវាចង់និយាយថាយើងអស់អាញាបានក៏អីបើវាចង់ដឹងឲ្យបងមើលមុខអាញាបានមានដឹងហើយហ្នឹងហើយសុកលោតសិនហើយចង់ប្រាប់ហ្នឹងហើយកុំថាអូនអានេះអាហក់អាហងសំណាងហើយចង់ដឹងថាអញមានអាញាបានឬក៏គ្មានឯងមកជួបអញឬក៏ឯងកន្លែងណាក៏បានទៅជួបឯងដាក់ក្បាលមកបើជើងកាត់អញសិនណាហើយអញយកអាញាបានហើយមើលតើអញមានអាញាបានអត់ណាហើយកុំលោតណាប្រាប់ហើយកុំអាងឪឯងណាឪឯងក៏ជួយឯងមិនដែរបើឯងបើឯងនៅតែបែកឆ្វេងចឹងតិចទៀតឪឯងក៏ជួយឯងមិនដែរណាហើយកុំគិតថាអញខ្លាចឪឯងណាណានៅហ្វេនអាហងសំណាងចូលមកហើយអានេះជីកមកបែកឆ្វេងហ្នឹងតើបតៅវាប៉ុណ្្នឹងបានបងប្អូនអរគ្នាខ្ញុំអត់មានអីបែកឆ្ងាយទេបាទក៏សូមអធិស្ឋានប៉ុន្តែយ៉ាងណាក៏ខ្ញុំមិនគ្រប់គ្រងនៅវប្បធម៌របៀបបាទធัวធัวកលៃអាធัวព្រះរបស់យើងឬកលៃធัวធัวដែលលើផ្ទាំងសិលាដែលចានៅចិត្តអសរចរិតនៅក្នុងរៃផ្ទាំងសិលារបស់ប្រាសាទប្រាង្គប្រាសាទអង្គរយើងហ្នឹងខ្ញុំអត់គ្រប់គ្រងទេដូចហេចេបាចាចាបាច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 ឹងអត់ត្រូវទេបាទអត់មានអសរចម្លាក់ណាមួយអសរឆ្លាក់ណាមួយនៅផ្ទាំងសិលាប្រាង្គប្រាសាទយើងជាអសរបាលីនោះទេវាអត់ត្រូវតទៅសោះអញ្ចឹងនេះអាហោកម្លាំងវាឡាយកាន់ជើងគ្រូហ្នឹងបាទ ហើយជាបុតគំនិតមួយសំសំគំនិតសំគំនិតបំភ្លេចបំផ្លាញដល់អរិយធម៌របស់ពធណាឯងហើយប្រឹងឯងឯងហ្នឹងនៃហ្នឹងនៃបើឯងឡាយគឺចឹងហ្មងនៃបើឯងឡាយចង់ជិះនៃឯងបាទខ្ញុំអត់គ្រប់គ្រងខ្ញុំសូមចំណាត់ការច្បាប់ទាំងអស់ដែលបងប្អូនដែលអនុវត្តនីតិវិធីច្បាប់ឬក៏អាជ្ញាធរដែនដីបាទនៅខាងខ្ញុំដឹងថាម្ដងប្រៃទាគ្រូនឹងនៅបាទប្រៃទាពលានយើងលេងហោះយើងហ្នឹងអញ្ចឹងសូមអាជ្ញាធរដែនដីនៅទីនោះបាទសូមហៅលោកគ្រូហ្នឹងទៅអប់រំតិចទៅឬក៏ធ្វើលិខិតតាមមួយបបិទ្ធបាទហ្នឹងទៅវាអត់ត្រូវនឹងធម៌ព្រះអញ្ចឹងខ្ញុំសូម្បីតែខ្ញុំឬក៏មហាជនដទៃស្ដាប់ក៏មិនទទួលយកដែរបាទធម៌ព្រះចេញមកនមោតសៈព្រះកវៈតោមែនទេអើចេញមកចាបាសេបាតាបាចេបាចេឆេបាឆេបាចាតាតាចឹងចឹងអីមើលមើលវាគ្មានធម៌ណាដាក់ចាជាប្រវត្តិសាស្ត្រនេះបពៈបរោះនៅប្រាំងសាលាសោះវាអត់មានបាទហើយអាអាអាស្អីគេនោះអាហងសំណាងគេនោះមកឡាយស្អីកាន់ជើងស្អីអីជេរបចោស្អីហែងហ៎អាភិគេកំពុងតែក្តៅក្រហាយស្អប់អាគ្រូហ្នឹងណាគេស្អប់អាគ្រូហ្នឹងថាកុំអាគ្រូហ្នឹងអញ្ចឹងទៅគេយកពាក្យជេរបចោវាសំរិទ្ធណាអាគ្រូហ្នឹងអីអញគ្រប់គ្រងអាចារ្យធំជេអញនិយាយចឹងអញអ្នកគ្រប់គ្រងអញគ្រប់គ្រងអាចារ្យធំជេអាគ្រូហ្នឹងវាឈុលហួសហេតុណាហើយក៏កាន់ជើងមនុស្សខុសរបៀបហើយចង់តោកលិបហួសព្រំដែនណានឹងអរគុណណាស់បងប្អូនអរគ្នាសូមជាឲ្យផុតឆ្ងាយពីបាទជំងឺ Covid-19 ទាំងអស់គ្នាបាទត្រូវចាំពាក្យថាបីកុំបីការពារបាទបងប្អូនអរគ្នាណាសូមជូនពរបងប្អូនអរគ្នាជួបតែសុខសំណាងល្អសុខភាពល្អនិងបរិបូរណ៍និងជិះឆ្ងាយផុតពីជំងឺ Covid-19 មកខុសតោះថងសំដីកន្លែងណាដែលខ្ញុំបាទនិយាយទៅសូមតាខន្តីអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណបាទសូមជម្រាបលា។